គណៈទេណាសាធុសាធុសាធុទេណាលោកពូមហាមេត្តាទេនៅប្រទេសកាណាដាទេបានចូលរួមឆ្លើយនៅបញ្ហាហ្នឹងហើយក៏សាកសួរបញ្ហានេះដែរទេនឹងរឿងទាំងអស់ហ្នឹងប្រសិនបើយើងមិនបានសិក្សាឲ្យលម្អិតនៅក្នុងគុណនៃព្រះសម្មាសម្ពុទ្ធទេយើងអាចយល់អញ្ចឹងបានទេព្រោះអីព្រោះមិនបានសិក្សានៅក្នុងព្រះគុណរបស់ព្រះអង្គដែលសិក្សាទៅតាមរូបភាពដូចជារូបគំនូដែលបានគូអីចឹងទៅក៏នាំគ្នាយកមកពិភាក្សាយកវែកញែកទៅក៏យល់ទៅតាមដំណើរហ្នឹងទៅតាមក៏ពិតទៅកាលដែលព្រះមហាពោធិសត្វបានស្ដេចយាងទៅក្រោមដើមអសត្ថព្រឹកនឹងដើមអសត្ថព្រឹកនៅក្នុងការនោះឯងរតនបល្ល័ង្កហ្នឹងក៏បានកើតឡើងរតនបល្ល័ង្កកើតឡើងការកើតឡើងនេះឯងព្រះអង្គទ្រង់បានបដិញ្ញាចិត្តយ៉ាងមោះមុតនៅក្នុងពេលហ្នឹងថាទោះបីជាអាត្មាអញនឹងឯងត្រូវរីងស្ងួតនៅស្បែកនៅសរសៃនៅឈាមរហូតអស់ជីវិតយ៉ាងណាក៏អាត្មាអញមិនអាចនឹងមិនក្រោកចុះពីកន្លែងអង្គុយនឹងឡើយនឹងគឺជាការតាំងចិត្តរបស់ព្រះបរមពោធិសត្វទាំងនៅក្នុងការនោះឯងមានរាធិរាជដែលជាទេវតាឋានទី6ហ្នឹងក៏បានមកបៀតបៀនព្រះមានព្រះភិដោយព្យុះផ្សេងផ្សេងយ៉ាងច្រើនដើម្បីបៀតបៀនព្រះអង្គហើយព្រះអង្គនឹងក៏បានអត់ក្រោកចេញអំពីបល្ល័ង្កនឹងទេដោយពាក្យដែលព្រះអង្គទ្រង់បានសន្យាចំពោះខ្លួនព្រះអង្គថាមិនអាចដើម្បីក្រោកចេញអំពីនឹងទេប្រសិនបើអាត្មាអញមិនបានត្រាស់ជាព្រះសម្មាសម្ពុទ្ធនឹងព្រះអង្គតាំងចិត្តអញ្ចឹងពេលនោះឯងមាននឹងឯងបៀតបៀនព្រះដ៏មានព្រះភិកាលនោះព្រះអង្គមិនទាន់បានត្រាស់ជាព្រះពុទ្ធទេណាលោកពូមហាមេត្តាមិនទាន់បានត្រាស់ជាព្រះពុទ្ធទេនៅជាព្រះពោធិសត្វនៅឡើយគឺនៅក្នុងថ្ងៃ15កែពេញបូរមីខែពិសាខនោះមេនឹងឯងក៏បានឲ្យព្រះអង្គនឹងចុះចេញពីបល្ល័ង្កនឹងបានព្រះអង្គបញ្ជាក់ថាតថាគតមិនអាចចុះចេញអំពីបល្ល័ង្កនឹងទេពាក្យបល្ល័ង្កនឹងបើប្រែឲ្យចំប្រែតែពែនប្រភ្នែនណាពាក្យបល្ល័ង្កហ្នឹងណាបល្ល័ង្កគេអ្នកដោយពែនប្រភ្នែនពាក្យពែនប្រភ្នែនរបស់ព្រះមានភិហ្នឹងបានមេហ្នឹងគេថាបល្ល័ង្កនឹងឯងជារតនវត្ថុដែលកើតចំពោះគេបានព្រះអង្គទ្រង់ប្រកាសមុខមាថាយើងបានបំពេញទៅទានបារមីហើយតាំងអំពីក្នុងកំណើតនៃជាតិជាពវេសន្តរយើងបានឲ្យទានហើយយើងក៏បានច្រូចទឹកនៅលើផែនដីនេះដូច្នេះបល្ល័ង្កនេះឯងកើតសម្រាប់យើងមិនមែនព្រះអង្គនឹងឯងកំណាញ់ជាមួយនឹងមាទេទោះបីជាមាត្រូវទទួលយកកំណាញ់កម្លាំងបល្ល័ង្កនឹងពិតមែនប៉ុន្តែវាមិនអាចដើម្បីបានត្រាស់ជាព្រះពុទ្ធឡើយទេព្រោះអីពីព្រោះរតនវត្ថុនឹងឯងសមមហាបរោះដែលព្រះអង្គត្រូវបានត្រាស់ជាព្រះពុទ្ធដែលព្រះអង្គត្រូវបានត្រាស់ជាព្រះពុទ្ធដែលព្រះអង្គគូនៅទីនេះដែលព្រះអង្គបានបំពេញនៅបារមី4អសង្ខ័យ1សែនកាប់ទេនឹងពេលបីដូចជាមនុស្សដ៏ធំអាចដើម្បីអង្គុយចុះនៅលើបល្ល័ង្កនោះប៉ុន្តែយើងអត់មានកម្លាំងទេណីខ្សោយខ្សោយយើងចង់លោតដើម្បីទៅអង្គុយនៅលើទីនោះមិនបានទេដូច្នេះការត្រាស់ដឹងនឹងឯងគឺសម្រាប់តែព្រះសម្មាសម្ពុទ្ធមួយយ៉ាងគត់ប៉ុណ្ណោះមិនមែនសម្រាប់មីឡើយពេលហ្នឹងមីមិនអាចបៀតបៀនព្រះមានភាពបានយ៉ាងណាយ៉ាងណាក៏បានលិតជង្គង់ចុះក៏មកទៅព្រះអង្គក៏បានទៅកាន់ទីវិញទៅប៉ុន្តែរឿងដែលថាប្រពុតធ្វើឃាតសំកលុំជាមួយរឿងគួងហេងបឋមនេះនេះនេះគឺជារឿងពាក្យតែងខាងក្រោយជារឿងគំនូដែលគេធ្វើរបៀបជាអសរសិល្ប៍ឲ្យយើងពិចារណាទេវាអត់មាននាងគង់ហេងណាចេញពីធរណីមកច្បូតសក់ហើយស្រាប់តែធ្វើឲ្យកើតទៅជាទឹកទឹកលិចរហូតដល់ទៅពួកមេនឹងឯងងាប់ពីទឹកពីដីដែលព្រះអង្គធ្វើបាណាតិបត្តិអត់មានសោះទេ អ្នករឿងមានពាក្យតែនាងគង់ហ៊ីងចេញអំពីដីនេះណាមានដែរទេនៅក្នុងសិភៅឈ្មោះបឋមសម្ពោធិជាភាសាបាលីហើយសិភៅហ្នឹងតែងនៅក្នុងស្រុកសៀមទេតែងនៅក្នុងស្រុកសៀមសិភៅហ្នឹងមានឈ្មោះថាបឋមសម្ពោធិបឋមសម្ពោធិនឹងតែងនៅក្នុងវត្តឈ្មោះវត្តចេតពុនណាតែងសភៅហ្នឹងដាក់ឈ្មោះបឋមសម្ពោធិហ្នឹងមាននិយាយពាក្យហ្នឹងទៀតនិយាយពាក្យថានាងគង់ហ៊ីនឹងឯងផុសចេញអំពីដីដាក់អញ្ចឹងបថវិតោផុសសិតថ្វាយណាពាក្យបាលីគេនោះដាក់តែនាងគង់ហ៊ីនឹងឯងបានផុសចេញពីដីបន្ទាប់ពីផុសចេញពីដីហើយច្បូតសក់ចេញទឹកតាមកពិតទៅសេចក្តីនឹងអត់មានរឿងនាងគង់ហេងណាផុសចេញពីដីអញ្ចឹងមែនតែនទេនៅក្នុងព្រះអត្តកថាទាំងឡាយបានបញ្ជាក់ថាព្រះសម្មាសម្ពុទ្ធជាអម្ចាស់នៅជាព្រះពោធិសត្វក្នុងកាលនោះគឺព្រះអង្គទ្រង់បានសំអាងទៅលើផែនដីជាសាក្សីចំពោះព្រះអង្គដោយមេបានពោលថាណែសមណៈបើសិនបើបល្ល័ង្កនេះជារបស់អ្នកឯងតែអ្នកឯងនឹងឯងមានអីជាសាក្សីបានព្រះអង្គចង្អុលទៅលើផែនដីថាយើងទាំងឯងមានផែនដីនេះជាសាក្សីព្រោះយើងបានធ្វើទានហើយនៅក្នុងកំណើតយើងជាពវេសន្តរយើងបានធ្វើទាននៅក្នុងកាលនោះហើយក៏យើងបានចាក់ទឹកនៅលើផែនដីដូច្នេះផែនដីនេះជាសាក្សីរបស់យើងក្នុងកាលនោះផែនដីក៏បានកម្រើកញាប់ញ័រឡើងហាក់បីដូចជាប្រកាសថាបពិតសមណៈយើងទាំងឡាយជាសាក្សីរបស់លោកព្រោះអីពីព្រោះមីអាងទៅលើបរិវាររបស់ខ្លួននឹងឯងថាជាសាក្សីឲ្យរឿងនឹងអញ្ចឹងដែរទៀតវាអត់មាននាងគង់ហេងណាចេញមកច្បូតទៅចេញទឹកតាមសក់នឹងឯងដល់ទៅចេញតាមសក់ទៅទឹកហូរទៅលើពួកមេកូនចៅមេហ្នឹងកូនចៅមេហ្នឹងឯងត្រូវមានកពើត្រូវមានឆ្លាមឯណាមកខំងាប់អីអត់ទេព្រោះអីពីព្រោះទេវតាទៅមេរាទៅរាជក្តីកូនចៅមេក្តីជាទេវតាឋានទី6នៅក្នុងបរិនិម្មិតវសវតីដូច្នេះទេវតាអត់មានស្លាប់ទៅមានសសាកសពអីត្រូវមានកពើត្រូវមានឆ្លាមអីណាត្រូវមានកពើត្រូវមានឆ្លាមអីស៊ីទៅហូរឈាមដោយរឿងគំនូតាមវត្តគូទេអារឿងហ្នឹងរឿងយើងគូតារឿងនៅរឿងគូតាមវត្តឲ្យយើងចេះតែវិភាគទៅថាអញ្ចឹងទៅហើយគូអញ្ចឹងទៅអាចខុសមែនទេអាចខុសអ្នកមើលមិនបានចេះពិតប្រកបថាអូដល់ប្រពុតធ្វើបាណាតិបាតណានោះជានាងគង់ហេងនោះសំកលុំមួយនាងគង់ហេងហើយនាងគង់ហេងនោះហេតុតែកាន់ជើងព្រះស្រាប់តែស្ទុះចេញមកដីណាប្រហូតចេញទឹកងាប់គេងាប់ឯងក៏ពិតទេវតាមិនងាប់អីទេវតាស្លាប់មែនមិនមែនអត់ងាប់ទេទេវតាស្លាប់ប៉ុន្តែទេវតាអត់សសាកសពទេតែចុះទៅបដិសន្ធិអត់មានសសាកសពទេហើយស្រាប់តែកូនចៅមេជាទេវតាឋានទី6សសាកសពនៅក្នុងគំនូខំខ្លះតិចក្បាលខ្លះសពាក់ជើងអូយងទឹកហែអានឹងជារឿងដែលគេច្នៃប្រឌិតឡើងទេវាអត់មានជារឿងពិតនៅក្នុងព្រះសាសនាទេណានឹងប្រពុតព្រះអង្គអត់មានធ្វើរឿងបាណាតិបាតនឹងទេហើយព្រះអង្គអត់មានកំណាញ់ឡើយជាមួយនឹងមីនឹងហើយពេលដែលព្រះពុទ្ធព្រះអង្គបានត្រាស់ដឹងទៀតពេលដែលព្រះអង្គត្រាស់ដឹងនៅក្នុងសម័យកាលមួយភិក្ខុទាំងឡាយឆ្លោះគ្នានៅក្នុងទីក្រុងកោសំពីទៀតក្នុងវត្តខោសតារាមឆ្លោះគ្នាសម្បើមទៀតលោកពូមហាមេត្តាលើកមកសាកសួរនេះឆ្លោះគ្នាក្នុងការនោះឯងគឺរឿងកិច្ចវត្តដែលជាប់តាក់ទងជាមួយនឹងខណ្ឌកវត្តគឺរឿងបច្ចកុដិវត្តនោះភិក្ខុដែលចូលទៅក្នុងប្រគុណនឹងឯងត្រូវមានកិច្ចវត្តយ៉ាងណាយ៉ាងណានៅក្នុងសម័យកាលនោះឯងគុណម្ចាស់លោកខាងធម្មកថានឹងលោកបាននិមន្តចូលទៅក្នុងប្រគុណនឹងបន្តបងហើយក៏ចាក់ទឹកសល់ទេចាក់ទឹកសល់វាអត់អស់ចេញត្រឡប់មកបានមួយសន្ទុះដើររឿងឆ្ងាយបន្តិចព្រះវិន័យធម៌លោកជាអ្នកបង្រៀនខាងផ្នែកព្រះវិន័យបីដកលោកចូលទៅឃើញថាអើគុណចាស់អង្គណាទុកទឹកអញ្ចឹងក៏បានចេញមកវិញសួរថាអាវុសោអ្នកបានចាក់ទឹកមិនអស់ឬបានថាកណាលោកម្ចាស់ខ្ញុំកណាចាក់មែនអើអ្នកដែលមានអាយុមិនដឹងថាខ្លួនធ្វើយ៉ាងនេះត្រូវអាបត្តិទេឬទេ ខ្ញុំកណាបានដឹងត្រូវអាបត្តិផងលោកម្ចាស់បើសិនបើអញ្ចឹងខ្ញុំកណាសូមសម្ដែងអាបត្តិបានលោកថាធម្មតាសិក្ខាបទហ្នឹងបើសិនម្នាក់ដែលមានអាយុមិនមានចិត្តខ្លែងទេអត់ត្រូវអាបត្តិទេពីព្រោះសិក្ខាបទហ្នឹងលើត្រាតែមានខ្លែងគេហៅតែជាអសញ្ចិញ្ចៈអសញ្ចិច្ចៈហ្នឹងអត់មានចិត្តខ្លែងអសតិយាអត់មានស្មារតីណាហើយព្រោះជាសិក្ខាបទសច្ចតកៈដល់ពេលចឹងទៅធម្មកថាលោកនិមន្តទៅធម្មកថាលោកនិមន្តទៅព្រះវិន័យធម៌នេះលោកចេញទៅវិញលោកចង់អួតអំពីរឿងវិន័យទេចង់អួតថាអ្នករឿងវិន័យគឺថាដឹងខុសដឹងត្រូវវាមិនមែនដូចអ្នកធម្មកថាដើរតែទេសនាទេអានេះវាចង់អួតគ្នាឯងក៏បាននិយាយប្រាប់កូនសិស្សដែលជាអន្តេវាសិកទាំងឡាយដែលរៀននៅក្នុងសំណាក់ខ្លួនហ្នឹងនិយាយថាអើអ្នកដែលមានអាយុហើយធម្មកថាលោកចេះតែសម្ដែងធម៌ចូលប្រគុណត្រូវអាបត្តិអត់ដឹងខ្លួនត្រូវអាបត្តិស្រាប់តែកូនសិស្សនឹងលឺអញ្ចឹងនិយាយតទៅនិយាយតគ្នាណាឃើញកូនសិស្សលោកធម្មកថាមកគ្រូលោកដែលមានអាយុនោះចេះតែសម្ដែងធម៌ត្រូវអាបត្តិអត់ដឹងត្រូវអាបត្តិទៀតបានកូនសិស្សនេះយករឿងនឹងទៅប្រាប់លោកគ្រូធម្មកថាហ្នឹងហ្នឹងលោកគ្រូកូនសិស្សខាងវិន័យធម៌ហ្នឹងឯងចោទលោកគ្រូថាលោកគ្រូត្រូវអាបត្តិអត់ដឹងវិន័យធម៌នោះខឹងតោងមកមិនអើធម្មកថាតែធម្មកថាខឹងតោងទេមិនវិន័យធម៌នេះនិយាយម្ដងចេះម្ដងចោះកណាថាកណាសុំសម្ដែងអាបត្តិថាអត់ទៅអាបត្តិទេអត់ខ្លែងឥឡូវមកចោទថាឯងត្រូវអាបត្តិអេធម្មកថានេះមនុស្សនិយាយកុហកណានេះមុសាវាទីនេះនិយាយកុហកមុសាវាទស្រាប់ដល់វិញអញ្ចឹងទៅកូនសិស្សធម្មកថាហ្នឹងទៅនិយាយដាក់កូនសិស្សខាងវិន័យធម៌អេគ្រូព្រះអង្គឯងនោះនិយាយកុហកដល់ពេលខាងនោះក៏ថាគ្រូព្រះអង្គឯងត្រូវអាបត្តិអត់ដឹងត្រូវអាបត្តិមាត់ជែកចចោចជែកចចោយយឆ្លោះគ្នាទៀតឆ្លោះគ្នាពេញវត្តវត្តនឹងឯងបែងចែកជាពីរនឹងបែងចែកជាពីរលោកដែលខាងធម្មកថាដែលសិក្សាធម៌រៀនធម៌ហ្នឹងក៏ទៅខាងធម្មកថាទៅលោកខាងវិន័យធម៌មកកាន់ខាងវិន័យធម៌ទៅបែកចេញជាពីរដល់បែកចេញជាពីរចឹងទៅពុទ្ធបរិស័ទដែលមកបន់ទានហ្នឹងបែកចេញជាពីរទៀតបែកសងខាងអស់រលីងអត់មានសល់ទេអត់មានសល់ទេដោយសាររឿងឆ្លោះគ្នាទៀតឆ្លោះគ្នាល្បីល្បីក្នុងក្រុងកោសំពីនៅក្នុងវត្តខោសតារាមទៀតរឿងឆ្លោះគ្នារឿងទឹកប្រគុណហ្នឹងអត់បានស្រស់ស្រួលបបួលគ្នាទេសំបីតែធ្វើសង្ឃកម្មរាល់កន្លះខែម្ដងត្រូវធ្វើអបោសតកម្មឈប់ធ្វើអបោសតជាមួយគ្នាឈប់ធ្វើអបោសតឈប់ធ្វើអីជាមួយគ្នាទាំងអស់ទៀតអើពេលឆ្លោះគ្នាអញ្ចឹងទៅពុទ្ធបរិស័ទក៏បែកចេញជាពីរពួកទេវតាតាមវត្តទេវតាខ្លះនៅតាមខឿនវិហារខឿនប្រសដោកអីហ្នឹងឆ្លោះគ្នាចែកគ្នាជាពីរដែរប្រកាន់ជើងថាកាន់ជើងលោកវិន័យធម៌ត្រូវឯណោះថាកាន់ជើងលោកធម្មកថាត្រូវរហូតដល់ទេវតាថ្នាក់ដល់ព្រហ្មលោកដែលនៅជាបឋិជនហ្នឹងក៏បែកដល់ហើយទៅសំបីតែឆ្កែវត្តហ្នឹងណាឆ្កែក្នុងវត្តហ្នឹងវាចេះឆ្លោះគ្នាដែរឆ្កែវត្តខាងគាត់លោកធម្មកថាហ៊ានទៅដើរទៅខាងវិន័យធម៌ឆ្កែខាងវិន័យធម៌ឯងខំលើណាអូឆ្កែវាធ្លាប់តែត្រូវគ្នាប៉ុន្តែដល់ពេលលោកឆ្លោះគ្នាអាសត្វឆ្កែហ្នឹងក៏វាចេះឆ្លោះគ្នាដែរវាដឹងថាម្ចាស់ឆ្លោះគ្នារៀងៗខ្លួនណាហ្នឹងវាឆ្លោះគ្នាដល់ប៉ុណ្ណឹងព្រះសម្មាសម្ពុទ្ធព្រះអង្គជ្រាបរឿងហ្នឹងភិក្ខុមួយអង្គលោកបានចូលទៅក្រាបបង្គំទូលព្រះអង្គបានព្រះអង្គឲ្យភិក្ខុនឹងត្រឡប់មកវិញផ្ដាំថាអ្នកដែលមានអាយុទាំងឡាយព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងឡើងក្នុងលោកអ្នកដែលមានអាយុទាំងឡាយជាសមណៈសក្យបុត្រក្នុងសាសនាព្រះមេរភាបានចេញបួសហើយអ្នកទាំងឡាយកុំឆ្លោះគ្នាអ្នកទាំងឡាយក៏បីព្រមព្រៀងគ្នាស្ងប់ស្ងៀមរើគ្នាបានជាការប្រពៃបានសមនៅក្នុងសាសនារបស់ព្រះដ៏មានព្រះភិក្ខនេះភិក្ខុនឹងឯងទូមានម្ដងពីរដងបីដងណាអត់ព្រមទេព្រះសម្មាសម្ពុទ្ធនិមន្តមកផ្ទាល់រឿងហ្នឹងព្រះអង្គនិមន្តមកដល់ខោសតារាមទាំងព្រះអង្គប្រជុំភិក្ខុសង្ឃនាំគ្នាអង្គុយទ្រីបត្រាអញ្ចឹងទៅក៏គេអង្គុយបែងចែកគ្នាទាំងលោកធម្មកថានោះគង់មកជាហៀងណាអង្គវិន័យធម៌គង់មកជាហៀងទៅព្រះសម្មាសម្ពុទ្ធសម្ដែងធម៌ទាំង ថាអ្នកដែលមានអ្នកមនីភិក្ខុទាំងឡាយ អ្នកទាំងឡាយបួសក្នុងសាសនារបស់តថាគត ដែលតថាគតបានសម្ដែងដ៏ល្អហើយ អ្នកទាំងឡាយក៏បីជាអ្នកអត់ធន់ ក៏បីជាអ្នកស្ងប់ស្ងាត់។ អ្នកទាំងឡាយការបើអត់ធន់ ការបើស្ងប់ស្ងាត់តែក្នុងសាសនានេះ អ្នកទាំងឡាយរមែងសមនៅក្នុងសាសនារបស់តថាគត។ អ្នកទាំងឡាយនៅក្នុងរឿងជាអតីតកាល សំបីតែស្ដេចទីឃីវកុមារដែលត្រូវគេសម្លាប់ឪពុកសម្លាប់ម្ដាយ ប៉ុន្តែទីឃីវកុមារបានអត់ធន់នៅសេចក្តីនោះ ហើយទីបំផុតទីឃីវកុមារនៅឯងក៏បានសោយរាជនៅក្នុងនគរទាំងពីរ។ បពុតបានលើករឿងទីឃីវកុមារនឹងសម្ដែងបញ្យល់ភិក្ខុទាំងឡាយ ហើយស្រាប់តែភិក្ខុទាំងឡាយចាប់ស្ដាប់ ប្រមានពភាកទូមានព្រីមបដៅ ហើយពោលតព្រះអង្គទៀត បបិទ្ធព្រះអង្គជាធម្មសាមី ព្រះអង្គជាម្ចាស់ធម៌ សូមព្រះដ៏មានព្រះភិព្រះអង្គគង់នៅជាសុខក្នុងព្រះធម៌សោះ ព្រះធម៌ចោះ ចំណែកខ្ញុំព្រះអង្គទាំងឡាយនៅតែឆ្លោះគ្នាអញ្ចឹង ខ្ញុំព្រះអង្គមិនព្រមព្រៀងគ្នាទេ។ ទោះបីជាព្រះមានព្រះភិនឹងឯង ព្រះអង្គទ្រង់ឲ្យខ្ញុំព្រះអង្គនឹងឯងជាគ្នា ក៏ខ្ញុំព្រះអង្គនៅតែឆ្លោះគ្នាអញ្ចឹង សូមព្រះអង្គនៅជាសុខចោះ។ អឺទៅណៃតវ៉ាជាមួយព្រះណា យើងនិយាយអំពីមនុស្សវិញមិនដឹងយ៉ាងម៉េចទៀត។ ពពុទ្ធព្រះអង្គគង់នៅតឡងឡើងនៅនឹងមុខ ហើយព្រះអង្គទៅទូមានព្រៀងបដៅនឹងឲ្យឈប់ឆ្លោះគ្នាទៅ ឲ្យប្រព្រឹត្តធម៌ទៅ ឲ្យស្ងប់ស្ងាត់ទៅ។ ព្រះអង្គលើកយករឿងទីឃីវកុមារនៅក្នុងពជាដកមកសម្ដែង ស្រាប់តែនៅពលខាត់ព្រះអង្គថាឲ្យព្រះអង្គនៅជាសុខចោះ ព្រោះព្រះអង្គជាធម្មសាមីទៅហើយ ប៉ុន្តែទូព្រះបង្គំនៅតែឆ្លោះគ្នាទេ ហ៊ានហ៊ានតវ៉ានឹងព្រះអង្គអញ្ចឹងទៀត។ បានតែមានពភាព្រះអង្គទ្រង់ទៅគូនៅក្នុងទីដែលស្ងប់ស្ងាត់។ ក្រោយមកព្រះអង្គក៏បានចេញអំពីវត្ត វត្តខោសតារាមដែលក្រុងកោសំពី និមន្តទៅកាន់ព្រៃប៉ាលលៃ ចម្ងាយផ្លូវប្រហែលជា80គីឡូ ព្រះអង្គទៅគូនៅក្នុងព្រៃទៅ។ នេះត្រង់ចំណុចហ្នឹងដែលលពូមហាមេតាលើកឡើងថា ហេ ពពុទ្ធខឹង ពីព្រោះអី? ពីព្រោះព្រះអង្គទូមានតិខុទាំងអស់នឹងឲ្យព្រមព្រៀងគ្នា ឲ្យឈប់ឆ្លោះគ្នា ស្រាប់តែលោកនៅតែឆ្លោះគ្នា នៅព្រមព្រៀងគ្នា ពពុទ្ធខឹង។ តាមក៏ពិតអត់ទេទេលពូមហាមេតា អើយ ព្រះសម្មាសម្ពុទ្ធព្រះអង្គអត់មានសេចក្តីខឹងសំបីបន្តិចនៅក្នុងសន្តាននៃចិត្តរបស់ព្រះអង្គ ប៉ុន្តែព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់មានមហាករុណាដ៏ធំធេង។ ព្រះអង្គទ្រង់ជ្រាបថា ប្រសិនបើព្រះអង្គទ្រង់និមន្តគង់នៅក្នុងទីនេះទៀត នឹងការឆ្លោះទាស់តែងនេះ រឿងវិវាទធัวនឹងឯងមិនអាចដោះស្រាយបានឡើយ ព្រោះព្រះអង្គទ្រង់ជ្រាបមិនងាយនឹងចាប់បានទេ។ ប្រសិនបើព្រះដ៏មានព្រះភិព្រះអង្គទ្រង់ចេញអំពីទីនេះទៅ ព្រះអង្គត្រូវទៅគូនៅក្នុងសង្ងំទីដែលស្ងប់ស្ងាត់ ភិក្ខុទាំងឡាយនឹងដឹងខ្លួន នឹងដឹងខ្លួនថាយើងទាំងឡាយធ្វើអញ្ចឹងវាខុស ចេះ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 ជាមួយពុទ្ធបរិស័ទ ដឹងខ្លួននឹងនាំគ្នាទៅសុំកម្មាទៅព្រះអង្គ ភិក្ខុទាំងអស់នឹងនឹងបានសម្រេចនៅអរិយមគ្គអរិយផល។ តែប្រសិនបើព្រះមានព្រះភិព្រះអង្គនៅតែគង់នៅនឹងទៀតទេ ការវិវាទឆ្លោះទាស់ទែងគ្នានឹងមិនបានចប់ ពីព្រោះភិក្ខុទាំងឡាយមិនមានចិត្តទុននៅក្នុងការគោរពកោតក្រែងព្រះអង្គ ពីព្រោះរឿងស្ដាប់អ្នកដតីណាទៀតសំខាន់ទៅលើរឿងមុទិតៈមុណា មុទិតាចិត្តនឹងឯងគឺសំដៅទៅលើចិត្តទុនណាទៀត នឹងចិត្តដែលទន់ភ្លន់នឹងឯង ទើបយើងអាចស្ដាប់ព្រះសម្មាសម្ពុទ្ធបាន ហើយចុះទៅជាបុគ្គលអត់មានចិត្តទន់ហើយ អាចស្ដាប់ព្រះដែលមានរភិយ៉ាងម៉េចបានទៀត? តែនៅក្នុងការនោះឯង ព្រះមានរភិព្រះអង្គទ្រង់និមន្តចេញទៅគូនៅក្នុងព្រៃតាលលៃចំនួន2 3ថ្ងៃយ៉ាងទៅ ពុទ្ធបរិស័ទមកទៀត ពុទ្ធបរិស័ទមកសួរភិក្ខុទាំងឡាយថា ព្រះសម្មាសម្ពុទ្ធជាអម្ចាស់ព្រះអង្គគូនៅទីណា? ភិក្ខុទាំងឡាយថា ព្រះសម្មាសម្ពុទ្ធព្រះអង្គឈប់គង់នៅនឹងហើយ ឥឡូវព្រះអង្គចេញវិវត្តនឹងទៅហើយ លើតំណឹងតតគ្នាថាព្រះអង្គណទៅដល់ព្រៃតាលលៃហ៎។ ស្រាប់តែពុទ្ធបរិស័ទលឺចឹងខឹងញិន ពភាសាគ្នាមិនវង ពុទ្ធបរិស័ទនឹងបែកគ្នាជាពីរដែរ បែកគ្នាជាពីរ ដល់ទៅលឺអញ្ចឹងខឹងណា ចាប់ផ្ដើមអន់ចិត្ត ធ្វើយើងលែងបានថ្វាយទាន លែងបានជួយប្រពុត លែងបានស្ដាប់ពធ ដោយសារភិក្ខុទាំងអស់គ្នានឹងឆ្លោះគ្នាណា ធ្វើជាសមណៈសក្យបុត្រមិនសមណារឿងឆ្លោះគ្នា។ អញ្ចឹងពីថ្ងៃនេះទៅយើងឈប់រវីរវល់ណាត់គ្នាទៀតដូចយើងសប្ងៃធ្វើប្រូក្រាមប្រកាសណាឬក៏យ៉ាងម៉េចយ៉ាងម៉េចពុទ្ធបរិស័ទនេះគេនាំគ្នាកេះគ្នាសម្ដីមួយទៅមួយថាពេលថ្ងៃហ្នឹងទៅយើងឈប់គោរពឈប់ក្រោកទទួលឈប់ធ្វើអញ្ជលីកម្មសាមីជាកម្មឈប់ប្រគិនយ៉ាងហាន់ឈប់និយាយរឈប់អីទាំងអស់ចាំមើលលោកបាននៅរស់ចាំមើលគេនាំគ្នាប្រជុំគ្នាអញ្ចឹងផ្អែកឡើងគេនាំគ្នាទៀតលោកលោកនឹងព្រឹកឡើងធ្លាក់ស្បង់ជីពដាក់សង្កដីដាក់បាតដាក់អីហើយនិមន្តចូលបិណ្ឌបាតហើយត្រឡប់ទៅញាតិញោមគេដាក់បាយដែរនិមន្តចូលទៅបិណ្ឌបាតញាតិញោមឃើញទៅគេយកបាយមកដាក់យកចង្ហាន់យកអីយ៉ាងទៅគេមកគោរពគេក្រឹកទទួលដល់មកម្ដងនេះគ្មាននរណាគោរពទេនិមន្តមកឈរមកផ្ទះគេគេធ្វើបើងើយណាគេធ្វើការងារគេទៅគេមិនបាននិយាយរកតែលោកម្ចាស់និមន្តមកដាក់ចង្ហាន់អីគេអត់មានទេគេកំពុងរងគ្នាអង្គុយលោកមុនមកគេអត់មានក្រោយឈរទេគេអត់គោរពអត់កោតក្រែងឆ្ងល់ដល់អើអីពុទ្ធបរិស័ទឥឡូវចឹងណាមនុស្សឥឡូវលែងដាក់ចង្ហាន់អើដើរទៅទៀតក៏លែងដាក់ឲ្យលែងដាក់ឲ្យខាងវិន័យធម៌ក៏គ្មាននរណាគោរពមាននរណាកោតក្រែងមិនមិនទៀតដោយសារឆ្លោះគ្នាគេឈប់ប្រគេនចង្ហាន់ឆាន់គេឈប់គោរពគេឈប់កោតក្រែងមួយថ្ងៃអញ្ចឹងទៅទៀតមានអីទៀតហើយបានដល់3ថ្ងៃត្រឡប់មកវិញត្រឡប់ពីបិណ្ឌបាតមកវិញញាតិញោមដឹងយ៉ាងម៉េចទេត្រឡប់បិណ្ឌបាតមកវិញមកឲ្យក្រៀមផ្អេះផ្អេះចុះមានអីទៀតអត់ឆាន់អត់មានចង្ហាន់ឆាន់បាយក៏អត់អើស្អីក៏អត់មានអីឆាន់បាតណោះបាតទៅទេទៅដល់បានតែបាយបើបានតែបាតមកវិញបានបាតមកវិញបើកមើលបាតទៅទេមានណាដាក់បាយឲ្យឆាន់បើគេលែងគោរពលែងថ្វាយអង្គមលែងអីចាប់ដើមនឹងគ្នាមកអីអេអេព្រោះធម្មតាសត្វលោកតម្លៃត្រូវអាស្រ័យអាហារហើយលោកចឹងតើពេលដែលឆ្លោះគ្នាញាតិញោមគេនាំគ្នាគាំត្រមកខាងមកខាងវាក្អើតគេថាកុំឆ្លោះគ្នាអីហេរឿងកណាណាឆ្លោះគ្នាស្រែកកណាព្រះសម្មាសម្ពុទ្ធមកខត់អីហេរឿងខ្ញុំព្រះអង្គតាព្រះអង្គនៅជាសុខក្នុងធម៌ទៅរឿងខ្ញុំព្រះអង្គខ្ញុំព្រះអង្គឆ្លោះគ្នាស្រែកខ្ញុំព្រះអង្គតវ៉ាជាមួយព្រះចឹងទៀតភិក្ខុទាំងអស់ហ្នឹងស្រាប់តែដល់ពេលគេលែងដាក់បាយឲ្យឆាន់គេលែងគោរពចាប់ដើមមើលមុខគ្នាមកមកមកអត់បាយហើយយើងដឹងស្រាប់ហើយមនុស្សអត់បាយបួសក៏ដោយតែអត់បាយមានអីទៀតអស់កម្លាំងហៀវហត់អេះម៉េះអេះម៉េះខ្លួននឹងស្រាប់តែដល់ពេលញឹងទៅថ្ងៃទី2ក៏គេដាក់ទៀតថ្ងៃទី2អត់មាននរណាដាក់ចង្ហាន់អីទៀតថ្ងៃទី3អត់ទៀតបានតែ3ថ្ងៃនាំគ្នាដើរទៅរើគ្នាកេះគ្នាហ្មងឃ្លានពេលទៀតនៅទ្រាំឃ្លានលែងបានណាញ័រសាច់ញ័រអីទៅកេះគ្នាលើកដៃសាពះអំវហ្នឹងយើងឈប់ឆ្លោះគ្នាទៅអីអឺដើមវគ្នាអញ្ចឹងអវុសោឈប់ឆ្លោះគ្នាទៅឆ្លោះគ្នាអត់បាយមកឆ្លោះគ្នាអត់បាយដល់បាយក៏អត់អីក៏អត់គ្មាននរណាគោរពកោតក្រែងឥឡូវឆ្លោះគ្នាទៅអីទៀតវគ្នាជុំគ្នាទៀតប្រជុំគ្នាក្នុងវត្តប្រជុំគ្នាអើអ្នកដែលមានអាយុឃើញទេអានឹងហេតុតែឆ្លោះគ្នាឃើញទេសំបីតែប្រពុតក៏ព្រះអង្គអត់នៅព្រះអង្គនិមន្តទៅប្រៃបាត់ឥឡូវមានអីទៀតតែបាយមកក្របរើមបានឆាន់ហ្នឹងហើយលទ្ធផលឆ្លោះគ្នាប្រជុំគ្នាទៅក៏រើញើរើគ្នាវិញទៅអូពីមុនអត់បានទេក្អើតចុះមានអីឆាន់ពេញកម្លាំងមានកម្លាំងណាឥឡូវមានឆាន់ពេញកម្លាំងអីមានអីជជែកគ្នាទៀតបើអត់មានបាយក្នុងខ្លួននោះបានអីជជែកគ្នាឆ្លោះគ្នាទៀតគេប្រអត់បាយទៅហើយអ្នកស្រុកប្រអត់បាយទៅហើយដល់ពេលអញ្ចឹងអត់កម្លាំងអត់អីអញ្ចឹងទៅចូលរកគ្នាអេះម៉េះអេះម៉េះបបួលវាត្រូវគ្នាវិញត្រូវគ្នាវិញថ្ងៃឡើងនាំគ្នាដើរទៅញោមញោមអើញោមអីញោមអីធ្វើដូចមុនហ្នឹងញោមឲ្យអាត្មាបានចង្ហាន់បិណ្ឌបាតអីឆាន់ដូចផងញោមអើយធ្វើដូចមុនហ្នឹងបានញោមថាលោកម្ចាស់បើសិនបើលោកម្ចាស់ចង់នឹងខ្ញុំកណាគោរពកោតក្រែងលោកម្ចាស់ដូចមុនណោះតើតើលោកម្ចាស់នឹងឯងទៅកម្មាទោសប្រពុតបានខ្ញុំកណាធ្វើតាមញោមអើយនឹងកម្មាទោសអាម៉េចបើឥឡូវពោះអាត្មាចូលចាំវស្សាហើយញោមអើយឥឡូវញោមឲ្យក្រន់តែប្រគេនចង្ហាន់ខ្លះអាត្មាឆាន់ខ្លះញោម អីក៏បានមួយចាននេះមកពេលញោមទៅអង្វរគេទៅដើរអង្វរញាតិញោមសុំអាត្មាបានឆាន់ខ្លះខ្លះទៅគាត់ដូចមុនតិចតួចទេចាំអាត្មាព្រមព្រៀងគ្នាឥឡូវពួកអាត្មាជប់ឆ្លោះគ្នានេះឃើញមកទាំងអស់គ្នានេះនេះលោកនោះឆ្លោះគ្នានេះនេះអ្នកឆ្លោះមួយអាត្មាណាឥឡូវលែងឆ្លោះគ្នាញោមញោមឯងដាក់បាយដាក់អីដូចមុនទៅដាក់អីលោកម្ចាស់ព្រមព្រៀងគ្នាខ្ញុំកណាមិនដេញដោលទេប៉ុន្តែឲ្យលោកម្ចាស់ទៅកម្មាទោសព្រះអង្គឥឡូវចេញភាសាក៏បានដែរលោកម្ចាស់ត្រូវទៅកម្មាទោសព្រះពុទ្ធតាំងពចំហនពញោមចាំអាត្មានឹងកម្មាទោសព្រះពុទ្ធណែសុភាពទៀតនិយាយសុភាពមិនដូចពីមុនណាពីមុនអត់បានទេណានិយាយលើកដៃលើកជើងចងេងចងាងទៀតអូអត់បានទេយ៉ាងទៅបានឆានបានអីចឹងទៅក្រោយមកចេញភាសាភិក្ខុទាំងឡាយមានព្រះអនន្តអីក៏នាំភិក្ខុទាំងអស់នឹងទៅទៀតហើយហើយឆ្លោះគ្នានឹងមានតតិចណា500មកខាង500មកខាង500ទៀតហើយហើយសម័យកាលនោះវត្តមានដូចសម័យកាលឥឡូវនេះណាឥឡូវនេះញាតិញោមមិនប្រគេនចង្ហាន់ស្អីក៏មានកមកបាយពីរបាយនៅលើកត់ដែរសម័យនោះវត្តអត់មានកឲ្យមកក្របទេទៀតអត់មានកមានស្អីទេសម័យនេះថាញាតិញោមអត់មានទេមីដាក់តែពីរកេះឆាន់បាន3 4ថ្ងៃសម័យនោះអត់សតមីក៏អត់មានកទៀវក៏អត់ទៀតបានអីអញ្ចឹងមានតែអង្វរញាតិញោមហ្នឹងញាតិញោមគេព្រមព្រៀងថាមិនអីទេនឹងជួយគេប្រគេនចង្ហាន់គេអីចេញភាសានាំគ្នាទៅគាល់ព្រះសម្មាសម្ពុទ្ធដល់ព្រៃប៉ែលឡៃសុំនិមន្តព្រះមានភិព្រះអង្គនិមន្តទៅវត្តចេតពុននោះទៀតទៅដល់ល្បីណាល្បីក្រុងសាវត្ថីល្បី92រឿងឆ្លោះគ្នាហ្នឹងដល់ពេលទៅដល់វត្តចេតពុនញាតិញោមហើយគ្មានហ៊ានបែរមុខឲ្យគេឃើញយកជីវរក្របមុខដល់លោក500អង្គហ្នឹងចូលបូមិចពុទ្ធបរិស័ទជាសួរអឺព្រះសម្មាសម្ពុទ្ធនិមន្តមកវត្តវិញទៅហើយថាហ្នឹងឯងព្រះអង្គគង់នៅវត្តចេតពុនហើយលើព្រះអង្គនិមន្តទៅគូនៅព្រៃប៉ាលឡៃអស់មកវសាដោយសារលោកឆ្លោះគ្នាព្រះអង្គបដៅអត់ស្ដាប់ហីលោកណាឆ្លោះគ្នាក្រុមលោកណាហើយពុទ្ធបរិស័ទទេនោះលោកនោះឆ្លោះគ្នាក្រុមលោកនោះហើយម្នាក់មកសួរទៅយើងអីចុះលោកណាឆ្លោះគ្នានោះនោះលោកនោះឆ្លោះគ្នានោះក្រុមនោះម្នាក់ឆ្អល់ម្នាក់ឆ្អល់មកឆ្អល់ខ្មាស់គេយកចបក្របមកហ្មងណាបើយើងឥឡូវហ្នឹងមិនដឹងប៉ុណ្ណាទេទៀតហើយខ្មាស់គេអោនមុខអោនមុខអត់មានងើបមុខកើតទេអោនមុខយកចបក្របមុខយកចបក្របមុខខ្មាស់គេណាហើយការឆ្លោះគ្នាប៉ុណ្ណឹងខ្មាស់គេឆែតឆែតដាក់គ្នាដល់ពេលឥឡូវចេះខ្មាស់គេចេះល្បីនោះល្បីឆ្លោះគ្នានោះល្បីតាំងពីក្រុងកោ32ល្បីដល់សាវត្ថីមិនធម្មតាណាល្បីល្បីរឿងលោកឆ្លោះគ្នាក្នុងការនោះឯងបានលោកអនាថបណ្ឌិតកសិទ្ធិខំដែរទៀតសោតាបណ្ឌមង្គលណាបើពិតព្រះអង្គនៅចម្រើននេះខ្ញុំព្រះអង្គអត់ឲ្យលោកទាំងអស់ហ្នឹងគង់ក្នុងវត្តខ្ញុំព្រះអង្គឯងលោកឆ្លោះគ្នាណាមហាបុព្វលោកអនាថបណ្ឌិតកសិទ្ធិអ្នកកំកិតអញ្ចឹងភិក្ខុទាំងអស់នេះជាអ្នកមានសិលបានលោកស្ងប់ស្ងាត់ទៅវិញទៅទៀតបានភិក្ខុទាំងឡាយមកគាប់ឲ្យមានភិកម្មាទោព្រះអង្គព្រះអង្គសម្ដែងប្រធមទៅបានសម្រេចជាព្រះអរហន្តដល់ទៅទៀតដូច្នេះសូមលោកពូមហាមេត្តាជ្រាបថាព្រះពុទ្ធជាអម្ចាស់ព្រះអង្គអត់មានខឹងក្រោធអីថាអឺតថាគតខឹងហើយឆ្លោះគ្នានិយាយអត់ស្ដាប់អត់មានខឹងទេព្រះអង្គទ្រង់មាននៅករុណាចិត្តចំពោះសត្វសត្វទាំងអស់ទៀតប៉ុន្តែព្រះអង្គទ្រង់ទៅនេះដែលព្រះអង្គមានឧបាយទៀតណាព្រះអង្គមានឧបាយប្រសិនបើព្រះមានព្រះភិព្រះអង្គគង់នៅទីនេះភិក្ខុទាំងឡាយនឹងនៅតែឆ្លោះគ្នាអញ្ចឹងមិនងាយចប់ទេព្រះមានព្រះភិព្រះអង្គនិមន្តទៅទីនោះទៅភិក្ខុទាំងឡាយនឹងបាត់ឆ្លោះគ្នាទីបំផុតភិក្ខុទាំងនេះនឹងទៅសុំកម្មាទោសព្រះអង្គបន្តអំពីកម្មាទោសព្រះអង្គព្រះអង្គសម្ដែងព្រះធម៌នឹងបានសម្រេចអរិយមគ្គអរិយផលទៀតនឹងព្រះសម្មាសម្ពុទ្ធនឹងព្រះអង្គទ្រង់មានករណាចំពោះសព្វសត្វទាំងអស់ព្រះអង្គទ្រង់ឥតមានរើសអើងចំពោះសព្វសត្វឬព្រះអង្គទ្រង់ខឹងអអន់ចិត្តណានាទេទៀតសំបីតែទេវទត្តដែលបៀតបៀនព្រះអង្គសពកាចង់ធ្វើប្រពុតជំនួសព្រះអង្គក៏ព្រះអង្គអត់ដែលមានអអន់ចិត្តបតីចំពោះទេវទត្តឡើយព្រះអង្គទ្រង់ស្រឡាញ់ស្មើដោយករណាមេត្តាវិញគឺជាមេត្តាមហាសាលបើករណាវិញគឺជាមហាករណាធិគុណគឺជាករណាដ៏ក្រៃលែងរបស់ព្រះសម្មាសម្ពុទ្ធនៅក្នុងលោកនឹងស្មើចំពោះសព្វសត្វទៀតអត់លំអៀងដោយឆន្ទាកតិព្រោះស្រឡាញ់អត់លំអៀងទោសទោសាកតិអត់ ត់លំអៀងនឹងឯងព្រោះភ័យខ្លាច អត់លំអៀងនឹងឯងព្រោះវង្វេងអី អត់ទេ។ ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់មានអបមញ្ញាទូទៅសម្រាប់សព្វសត្វទាំងអស់។ នេះគឺជាព្រះគុណរបស់ព្រះសម្មាសម្ពុទ្ធ។ ទោះបីជាព្រះអង្គសម្ដែងនៅយមតបរិហាទេ នៅផ្ចាញ់ពួកនិក្រន ក៏ព្រះអង្គមិនមែនទៅបៀតបៀននិក្រនឯណាទេណៃ។ ព្រះអង្គក៏សម្ដែងបរិហាដែលជាបរិហាដ៏អស្ចារ្យ ដែលនៅក្នុងពុទ្ធគុណដល់សាវកទាំងឡាយ ហើយពួកនិក្រនអអន់ចិត្តខ្លួនឯងទៅទេ។ ព្រះអង្គឲ្យមានបានទៅប្រគប់ទៅជែងទៅបលែង ឬក៏ទៅយ៉ាងម៉េចចំពោះនិក្រនដែរ និក្រននឹងមិនអាចធ្វើបាន អអន់ចិត្តខ្លួនឯង ឈឺចិត្តខ្លួនឯង។ ពួកនិក្រនខ្លះនឹងឯងរត់ទៅសម្លាប់ខ្លួន ពួកនិក្រនខ្លះឈឺចិត្តដោយសារធ្វើអ្វីមិនកើតនឹងប្រមានភិ ប៉ុន្តែសួរព្រះអង្គសម្ដែងនឹងដើម្បីបៀតបៀនពួកនិក្រននឹងទេ? ថាអត់ទេ ព្រះអង្គឲ្យមានបានសម្ដែងបរិហាបៀតបៀន ឬក៏ធ្វើឲ្យប៉ះពាល់ដល់ពួកនិក្រននឹងសំបីបន្តិចក៏អត់មានដែរ។ ព្រះអង្គសម្ដែងទៅតាមប្រវេណីនៃព្រះពុទ្ធទាំងឡាយដែលបានសម្ដែងមក ដែលជាបរិហានោះ។ គិតមើលពួកនិក្រន ពួកអន្តេរដ្ឋីនៅចិត្តវត្តចេតពុនយ៉ាងច្រើន ព្រះសម្មាសម្ពុទ្ធព្រះអង្គមិនដែលខ្វល់បតីទៅបៀតបៀនយ៉ាងម៉េច អត់មានទេ។ ទៀតប្រតិរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គស្មើចំពោះសព្វសត្វទាំងឡាយ នេះគឺជាព្រះគុណរបស់ព្រះសម្មាសម្ពុទ្ធ។ នឹងប៉ុណ្ណឹងចោះណាលោកពូមហាមេត្តា។